បាទជំរាបសួរបងប្អូនសួស្តីថ្ងៃនេះថ្ងៃទី29ខែ12 2025ថ្ងៃនេះចាប់ផ្ដើមបាញ់ទៀតហើយបាញ់ត្រូននៃចន្ទីខ្ញុំមានក្តាប់ខ្លះខ្លះនឹងកាត់មកបង្ហាញបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងថ្ងៃនេះគឺចង់បង្ហាញពីការបាញ់ថ្នាំ ជាទូទៅបងប្អូនបាញ់ថ្នាំចន្ទីអាយុ10ឆ្នាំឬជាង10ឆ្នាំបងប្អូនតែងតែបាញ់ទៅឈរបាញ់ពីក្រោមដើមចន្ទីហើយពេលដែលបាញ់ទៅនោះពេលដែលបាញ់អឺពេលដែលបាញ់ថ្នាំភាគច្រើនបងប្អូនបាញ់ត្រូវតែបាតស្លឹកនេះត្រូវឲ្យបាតស្លឹកធ្លាក់ចុះមកវិញបាញ់ឲ្យធ្លាក់ចុះមកវិញជាហេតុធ្វើឲ្យដំណាំស្វាយចន្ទីនេះវាអត់បានស្រូបអាហារគ្រប់គ្រាន់ទេព្រោះរាល់ការបញ្ចូលអាហារធម្មពលជីបំពន់របស់បងប្អូនគឺបញ្ចូលតាមគូតមានន័យថាបាតស្លឹកនេះគឺមិនមានមាត់សម្រាប់ស្រូបទេបើសិនជាបងប្អូនបាញ់ពីខាងលើវាងាយនឹងការលូតលាស់បានលឿនបានល្អយ៉ាងណាមិញបងប្អូនមើលពីដើមឡើយខ្ញុំប្រើត្រាក់ទ័រពីដើមឡើយខ្ញុំប្រើត្រាក់ទ័រក្នុង1ហិកតាអស់ដល់1000លីត្រប៉ុន្តែមកដល់បច្ចុប្បន្ននេះខ្ញុំឈប់ប្រើហើយ1000លីត្រនេះពេលដែលខ្ញុំមកប្រើត្រូននេះគឺបានដល់តែ8ហិកតាអញ្ចឹងណាបងប្អូនឥឡូវជាក់ស្ដែងយើងទៅមើលការបាញ់ទាំងអស់គ្នាហើយចន្ទីមកដល់ម៉ោងនេះគឺវាចាប់ផ្ដើមដាក់ក្តឹបអញ្ចឹងណាបងប្អូនណាអានេះមេឃដែលធ្លាក់តៃយ៉ៃមកក្រោមគេទេបាទអញ្ចឹងយើងទៅមើលការបាញ់របស់ត្រូនតើវាស្រោចពីលើស្លឹកនេះវាមានគុណភាពល្អជាងឬក៏ពីក្រោមប៉ុន្តែការអនុវត្តរបស់ខ្ញុំពីឆ្នាំ2017មកដល់បច្ចុប្បន្នវា8ឆ្នាំហើយអញ្ចឹងប្រហែលជាកត់សម្គាល់បានច្រើនការអនុវត្តរបស់ខ្ញុំអញ្ចឹងយើងទទួលយកអ្វីដែលល្អទៅអ្វីដែលមិនល្អយើងបោះចោលទៅអញ្ចឹងយើងទៅមើលការបាញ់ទាំងអស់គ្នាខិតទៅក្រោយតិចទៅក្រោយទៀតទៅក្រោយទៀត យន្តហោះ យន្ត កំពុង ហោះឡើង ត្រៀមហោះឡើងឈរត្រឡប់មកវិញនៅជំនាញ អឺ សុវត្ថិភាព បងប្អូនចាំមើលការបាញ់ទៅហើយការបាញ់របស់ដ្រូនវាស្រោចពីលើស្រោចពីលើវាធ្វើឲ្យសពទាំងតាហើយវាបាញ់ផងដល់ហើយការបាញ់ដ្រូននៅពេលដែលយើងបាញ់ដ្រូនក្នុងដំណាក់កាលមានផ្កាគឺវាធ្វើឲ្យស្វាយចន្ទីអត់មានផលប៉ះពាល់ដល់ផ្កាគឺកម្លាំងនៃការបាញ់គឺស្រោចជាផ្សែងមកលើដំណាំស្វាយវាមិនធ្វើឲ្យជោកជាំលើផ្កាពេកហើយក៏វាមិនធ្វើឲ្យផ្កាខូចពេលទឹកថ្នាំដែលដក់ជាផ្សែងថ្នាំពុលជាផ្សែងវាអត់ធ្វើប៉ះពាល់ធ្វើឲ្យមានផលប៉ះពាល់ដល់ផ្កាទេអញ្ចឹងណាបងប្អូនណាហើយចាំមើលពេលដ្រូនត្រឡប់មកវិញជាផ្សែងវាមានផលទី1ចំណេញថវិកាទី2มันមានផលប៉ះពាល់ធ្វើឲ្យខូចផ្កាស្វាយទី3ចំណេញពេលវេលាទី4មិនធ្វើឲ្យមានផលប៉ះពាល់ដល់សុខភាពសំខាន់លើសុខភាពយើងហើយខ្ញុំនិយាយថ្ងៃនេះចង់ចែករំលែកពីបច្ចេកទេសក្នុងការអឺផលិតស្វាយដើម្បីឲ្យបានផលច្រើនចំណាយតិចមិនមែនមកផ្សាយពាណិជ្ជកម្មឲ្យដ្រូនទេបើបងប្អូនចង់ប្រើដ្រូនប្រើដ្រូនណាក៏បានដែរអញ្ជើញមើលផ្សែងទាំងអស់គ្នាវាជាផ្សែងសូមឃើញ អត់ឃើញ ដោយសារតែមេឃវានេះអូអាឡែងចុងវាធ្លាក់អូបាទអញ្ចឹងប្រើដ្រូនវាមានផលចំណេញច្រើនពីដើមខ្ញុំប្រើត្រាក់ទ័រនេះវាអស់ទឹកច្រើនក្នុង10ហិកតាអស់8000លីត្រទៅ10000លីត្រអញ្ចឹង បើក្នុងមួយធុងអស់100000 200,000 150,000អញ្ចឹងបាញ់ក្នុងមួយសាយើងអស់ជាង1លានប៉ុន្តែដោយសារតែការប្រើដ្រូនប្រើអីនេះវាអស់តិចបាទហើយស្វាយខ្ញុំអត់ឈប់ប្រើត្រាក់ទ័រហើយមកដល់ថ្ងៃនេះគឺស្វាយចាប់ផ្ដើមដាក់ក្តឹបពេញចំការតែម្ដងណាអត់មាននៅសេះសល់ខាងណាទេកាលពីវីដេអូខែ11ឃើញមាននៅស្រឡះស្រឡះប៉ុន្តែមកដល់ខែ12នេះ គឺណែនចង្អៀតហើយហើយវាក៏ចាប់ផ្ដើមដាក់ក្តឹបបដាបដាដែរចាប់ផ្ដើមក្រហមរីកអញ្ចឹងណាបងប្អូនបាទអរគុណសម្រាប់ការតាមដានហើយអឺពាក់ព័ន្ធជាមួយនឹងបច្ចេកទេសក្នុងការបាញ់ថ្នាំនៃការអនុវត្តរបស់ខ្ញុំផ្ទាល់បាទបងប្អូនមានចំណាប់អារម្មណ៍ចង់សាកសួរពីការប្រើប្រាស់នៃវិធីសាស្ត្រនៃការបាញ់ថ្នាំធ្វើយ៉ាងម៉េចកុំឲ្យមានផលប៉ះពាល់ដល់ផ្កា អាចតាក់ទងមកខ្ញុំបានខ្ញុំរងចាំជួយឲ្យជាយោបល់ដល់បងប្អូនអឺมันមានការធុញទ្រាន់ទេបាទរាល់ម៉ោងទំនេរចាប់ពីម៉ោង6ពេលល្ងាចណាបងប្អូនណាបាទអរគុណជំរាបលា។